ជំរាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីបាទនៅក្នុងវីដេអូនេះខ្ញុំបង្ហាញបងប្អូនអរគ្នាអំពីការទិញសេវាកម្មដែលជួយឲ្យវីដេអូរបស់យើងឆាប់ rank បាទដើម្បីទាក់ទាញចំណាប់អារម្មណ៍ពីអ្នកមើលបាទទាក់ទាញ algorithm របស់ YouTube ដើម្បីឲ្យបញ្ជូនវីដេអូរបស់យើងទៅឲ្យគេឃើញច្រើនទៀតអញ្ចឹងណាបងប្អូន OK បាទហើយនេះក៏ជាតិចមួយនៃការគួបផ្សំធ្វើឲ្យវីដេអូរបស់យើងឆាប់ rank ហើយខ្ញុំបង្ហាញបងប្អូនតែម្ដងអញ្ចឹងណាបងប្អូន OK បាទហើយខ្ញុំអត់ដែលធ្វើបង្ហាញបងប្អូនតាំងពីដំបូងមកខ្ញុំអត់ដែលធ្វើវីដេអូនេះបង្ហាញបងប្អូនទេអញ្ចឹងណាបងប្អូន OK បាទហើយក្នុងពេលនេះក៏បានឆ្លៀតពេលធ្វើបង្ហាញបងប្អូនដោយសារតែបងប្អូនមានសំណូមពរច្រើនឲ្យខ្ញុំធ្វើវីដេអូអំពីការធ្វើបែបនេះអញ្ចឹងណាបងប្អូន OK បាទហើយខ្ញុំនឹងធ្វើបង្ហាញបងប្អូនបាទអញ្ចឹងបងប្អូនអរគ្នាបាទការធ្វើនេះគឺអត់មានអីត្រូវស្មុគស្មាញទេណាបងប្អូន OK បាទឧទាហរណ៍យើងមានវីដេអូមួយអញ្ចឹងទៅយើងចង់ឲ្យវីដេអូហ្នឹងឬមកក៏ channel ទាំងមូលហ្នឹងជួយឲ្យវាឆាប់ rank អញ្ចឹងណាបងប្អូន OK បាទដើម្បីឲ្យគេឃើញច្រើនអញ្ចឹងបងប្អូនអាចធ្វើតាមវីដេអូនេះបានបាទគ្រាន់តែ copy link មកហើយចុចប្រហែល click តាមអ្វីដែលខ្ញុំបានបង្ហាញនេះគឺបងប្អូនអាចធ្វើបានជោគជ័យហើយណាបងប្អូន OK បាទហើយបងប្អូនមុននឹងប្រើសេវាកម្មនេះសូមបងប្អូនមើលការណែនាំជាមុនសិនអញ្ចឹងណាបងប្អូន OK បាទបាទអញ្ចឹងខ្ញុំសូមចាប់ផ្ដើមតែម្ដងណាបងប្អូន OK បាទហើយការធ្វើនេះគឺយើងធ្វើនៅក្នុង website ខ្មែរ MM បាទសម្រាប់បងប្អូនដែលអត់ទាន់ចេះចុះឈ្មោះបងប្អូនអាចចុះឈ្មោះបានបាទមើលវីដេអូខាងក្រោមនេះប៉ុន្តែបើសិនជាបងប្អូនចេះចុះឈ្មោះហើយបងប្អូនអាចចុះឈ្មោះដោយខ្លួនឯងទៅមិនបាច់មើលវីដេអូនេះក៏បានដែរព្រោះអីការចុះឈ្មោះនេះគឺមិនពិបាកតែមិនពិបាកទាល់តែសោះអញ្ចឹងណាបងប្អូន OK បាទ អញ្ចឹងបងប្អូនចុះឈ្មោះហើយយើងដាក់លុយចូលទៅដាក់ប្រមាណស្រេចបងប្អូនបាទអញ្ចឹងណាបងប្អូនបើសិនជាបងប្អូនអត់ទាន់ចេះដាក់លុយបងប្អូនអាចមើលវីដេអូរបស់ខ្ញុំខាងក្រោមនេះបានណាបងប្អូន OK បាទអញ្ចឹងខ្ញុំសូមចាប់ផ្ដើមតែម្ដងណាបងប្អូន OK បាទការទិញនេះគឺអត់មានអីពិបាកទេបាទជាដំបូងបងប្អូនសូម refresh មួយសិនបាទដើម្បីឲ្យ page នេះថ្មីបាទអញ្ចឹងជាដំបូងយើងចុចទៅលើកន្លែង category នេះបាទកន្លែង category នេះក៏បានហើយកន្លែង category filter នេះក៏បានដែរអញ្ចឹងណាបងប្អូន OK បាទអញ្ចឹងយើងចុចកន្លែងនេះគឺវាវែងវាច្រើនសេវាកម្មអញ្ចឹងណាបងប្អូនបាទតែបើសិនជាបងប្អូនចុចទៅលើ category filter ទៅលើសេវាកម្មណាមួយបាទទៅលើ platform ណាមួយគឺបងប្អូនបង្ហាញតាក់ទងនឹង platform នឹងអញ្ចឹងណាបងប្អូន OK បាទអញ្ចឹងខ្ញុំសូមចុចកន្លែងនេះតែម្ដងដើម្បីឲ្យបង្ហាញតែ platform មួយនឹងទេអញ្ចឹងណាបងប្អូន OK បាទអញ្ចឹងបងប្អូនជាចុចកន្លែងហ្នឹងហើយយើងចុចកន្លែង category នេះដដែលបាទចុចកន្លែងហ្នឹងមកបងប្អូនបាទនេះបងប្អូនអាចអូសរមើលទៅបាទសេវាកម្មហ្នឹងគឺមានច្រើនប្រភេទប៉ុន្តែខ្ញុំអត់បានធ្វើវីដេអូបង្ហាញបងប្អូនទាំងអស់កើតទេណាបងប្អូនបាទចាំមានពេលធ្វើគឺបង្ហាញបងប្អូនមួយមួយតែម្ដងណាបងប្អូន OK បាទអញ្ចឹងវីដេអូសេវាកម្មបាទសេវាកម្មដែលជួយឲ្យវីដេអូយើង rank គឺសេវាកម្មមួយនេះណាបងប្អូន OK បាទនេះបាទនេះបងប្អូន OK បាទគឺសេវាកម្មមួយនេះខ្ញុំបង្ហាញបងប្អូនតែក៏មានសេវាកម្មជាច្រើនទៀតដែរតែគ្រាន់ថាខ្ញុំអត់បង្ហាញបងប្អូនអញ្ចឹងណាបងប្អូនបាទខ្ញុំបង្ហាញតែមួយមួយបានហើយដោយសារអីធ្វើអត់អស់ណាបងប្អូនបាទអញ្ចឹងយើងចុចទៅលើសេវាកម្មនឹងមកបងប្អូន OK បាទនេះview high retention ណាបងប្អូន OK បាទអញ្ចឹងបងប្អូនខ្ញុំអត់សូមអត់បង្ហាញអានឈ្មោះនេះទេណាបងប្អូន OK បាទខ្ញុំអានតែប៉ុណ្ណេះបានហើយបងប្អូន OK បាទដោយសារតែខ្លាចខុសគោលការណ៍អីចឹងណាបងប្អូនបាទ view high retention អញ្ចឹងបងប្អូនអាចចុចលើនឹងបានណាបងប្អូន OK បាទចុចលើនឹងមកបាទហើយ view high retention ហ្នឹងគឺមានន័យបែបណាអញ្ចឹងខ្ញុំសូមបញ្យល់បងប្អូនបន្តិចបាទ high view high retention ហ្នឹងគឺបងឧទាហរណ៍បើសិនជាបងប្អូនមានវីដេអូ10នាទីបាទអញ្ចឹងអ្នកមើលវីដេអូរបស់បងប្អូន7 8នាទីអាហ្នឹងគេហៅថាview high retention បាទអញ្ចឹងណាបងប្អូន OK បាទអញ្ចឹងសូមបញ្ជាក់ម្ដងទៀតបាទឧទាហរណ៍វីដេអូរបស់បងប្អូន10នាទីបាទអញ្ចឹងអ្នកដែលចូលទស្សនាវីដេអូរបស់បងប្អូនហ្នឹងគេមើលវីដេអូរបស់បងប្អូន7ទៅ8នាទីបាទជិត10នាទីអញ្ចឹងទៅណាបងប្អូន OK បាទច្រើនជាង5បាទមានន័យថាច្រើនជាង50%អញ្ចឹងណាបងប្អូន OK បាទអញ្ចឹងគេហៅថា view high retention ណាបងប្អូន OK បាទតែបើសិនជាបងប្អូនអឺមានវីដេអូ10នាទីប៉ុន្តែ view ទៅមើលវីដេអូរបស់បងប្អូនបានតែ2 3នាទីទេអញ្ចឹងគេហៅថា low retention អញ្ចឹងណាបងប្អូន OK បាទអញ្ចឹងមានន័យថាទាបបាទទាបអញ្ចឹងណាបងប្អូនបាទអញ្ចឹងអឺវីដេអូនេះបង្ហាញតែបងប្អូនរបៀបធ្វើនេះអឺ view high retention អញ្ចឹងណាបងប្អូន OK បាទ។ ដើម្បីជួយឲ្យបងប្អូនឆាប់រែងណាបងប្អូន OK បាទអញ្ចឹងបងប្អូនយើងចាប់ផ្ដើមតែម្ដងបាទចុចកន្លែងនេះរួចហើយយើងចុចជ្រើសរើសសេវាកម្មបងប្អូន OK បាទចុចរើសសេវាកម្មនឹងមកបងប្អូន OK បាទនេះបងប្អូន OK បាទបងប្អូនឃើញមានសេវាកម្មជាច្រើនអញ្ចឹងណាបងប្អូន OK បាទនេះបងប្អូន OK បាទនេះជាច្រើនអញ្ចឹងណាបងប្អូន OK បាទអញ្ចឹងបងប្អូនអាចមើលរើសបានសេវាកម្មដែលបងប្អូនជ្រើសរើសអញ្ចឹងណាបងប្អូន OK បាទបងប្អូនអាចមើលនីតិវាបានណាបងប្អូន OK បាទនេះឧទាហរណ៍នីតិចាប់ពីតិចដល់ច្រើនអញ្ចឹងបងប្អូនបាទអញ្ចឹងនីតិនៅកន្លែងណាបងប្អូនអរគ្នាបាទនេះបងប្អូនឃើញទេបងប្អូនអរគ្នាបាទនេះនីតិនេះបងប្អូនអរគ្នាបាទឃើញទេនេះ1ទៅដល់3នាទី retention អញ្ចឹងណាបងប្អូនអរគ្នាបាទអញ្ចឹងមានសេវាកម្មច្រើនទៀតបាទ2នាទីជាង3នាទីបាទមានរហូតច្រើន5នាទី15នាទីអញ្ចឹងទៅណាបងប្អូនអរគ្នាបាទបងប្អូនអាចជ្រើសរើសបានតាមវីដេអូរបស់បងប្អូនមានបាទឧទាហរណ៍វីដេអូរបស់បងប្អូន1នាទីទេប៉ុន្តែបងប្អូនយកសេវាកម្មចាប់ពី5នាទីទៅដល់10នាទី retention អីចឹងទៅគឺអត់កើតទេបងប្អូន OK បាទដោយសារតែអីវីដេអូយើងខ្លីហើយយើងទិញ retention view retention ហ្នឹងគឺ high មិនកើតទេអញ្ចឹងណាបងប្អូនបាទច្រើនជាងវីដេអូរបស់បងប្អូនមានអញ្ចឹងគឺអត់កើតទេបាទអញ្ចឹងណាបងប្អូនបាទអញ្ចឹងយើងយកធ្វើម៉េចឲ្យតិចជាងបាទតិចជាងវីដេអូដែលយើងមានបាទឧទាហរណ៍បងប្អូនមានវីដេអូ5នាទីអញ្ចឹងបងប្អូនអាចយក view retention ហ្នឹងគឺបងប្អូនយកតែ2នាទីទៅដល់5នាទីអីបានបាទប៉ុន្តែបើ5នាទីដល់10នាទីអីគឺអត់បានទេអញ្ចឹងណាបងប្អូនបាទ1ទៅដល់3នាទីអីបានបាទឧទាហរណ៍ខ្ញុំទៅមើលវីដេអូរបស់ខ្ញុំសិនដើម្បីបង្ហាញបងប្អូនណាបងប្អូនគេបាទទៅមើលវីដេអូរបស់ខ្ញុំសិនបាទអញ្ចឹងឧទាហរណ៍បាទឧទាហរណ៍សេវាកម្មមួយនេះបាទសេវាកម្មមួយនេះបងប្អូន OK បាទឈប់ឈប់ខ្ញុំមើលវីដេអូមួយណាដែលគិតថាយកមកបង្ហាញបងប្អូនបាទឧទាហរណ៍វីដេអូមួយនេះបាទវីដេអូមួយនេះអញ្ចឹងគឺមាននាទីវា5នាទីបាទ5នាទីគឺខ្ញុំអាចប្រើសេវាកម្មណាមួយដែលខ្ញុំបង្ហាញបងប្អូននៅខាងមុខនេះបាទអញ្ចឹងខ្ញុំសូម copy link វីដេអូនឹងតែម្ដងបងប្អូនបាទ copy link វីដេអូនឹងមកបាទអញ្ចឹងបងប្អូនអូrefresh ម្ដងទៀតណាបងប្អូនបាទសូមអធ្យាស្រ័យផងយើងចុចរើសសេវាកម្មសារថ្មីបាទណានេះនេះ high retention ណាបងប្អូន OK បាទអញ្ចឹងយើងចុចទៅលើសេវាកម្មនឹងដែរអញ្ចឹងវីដេអូខ្ញុំមិញមិញថា5នាទីបាទអញ្ចឹងខ្ញុំអាចយកសេវាកម្មនេះក៏បានបាទសេវាកម្មនេះគឺបងប្អូនឃើញវាមាន1ទៅដល់3នាទីណាបងប្អូន OK បាទអញ្ចឹងវីដេអូខ្ញុំ5គឺអត់អីទេណាបងប្អូន OK បាទអញ្ចឹងបងប្អូនយកសេវាកម្មមួយនេះក៏បានដែរ1ទៅដល់3នាទីក៏បានដែរអញ្ចឹងណាបងប្អូន OK បាទអញ្ចឹងគឺយើងយកសេវាកម្មនឹងបានដូចគ្នាអញ្ចឹងបងប្អូនបាទសម្រាប់ខ្ញុំខ្ញុំយកសេវាកម្មនេះបងប្អូន OK បាទនេះយកនេះទៅបងប្អូនបាទ1ទៅដល់3នាទីហើយតម្លៃវា 1K 2ដុល្លារជាងណាបងប្អូនបាទបាទ2ដុល្លារជាងបាទវាមានបន្ថែមអីគេបន្ថែម like បាទហើយបើសិនជាយើងមាន ad គឺជួយឲ្យ view ហ្នឹងមើល ad យើងបានច្រើនយើងទទួលបានលុយច្រើនណាបងប្អូនបាទអញ្ចឹងយើងយកសេវាកម្មហ្នឹងតែម្ដងបាទបងប្អូនអាចមើលខ្លួនឯងណាមើលខ្លួនឯងបងប្អូន OK បាទសេវាកម្មខ្លះវាមានមុខងារផ្សេងផ្សេងគ្នាអញ្ចឹងណាបាទអញ្ចឹងខ្ញុំចុចលើសេវាកម្មហ្នឹងតែម្ដងបាទអញ្ចឹងខ្ញុំចុច paste link វីដេអូដែលខ្ញុំបាន copy មិញមិញបងប្អូនបាទហើយកន្លែងនេះគឺដាក់ចំនួនបាទដាក់ចំនួននេះគឺយើងដាក់ចាប់ពី 5K ឡើងទៅបាទ 5K ឡើងទៅដោយសារតែដាក់ 5K អញ្ចឹងទៅខ្ញុំគ្រាន់តែធ្វើវីដេអូបង្ហាញអញ្ចឹងខ្ញុំអស់លុយច្រើនណាបងប្អូនអស់10ដុល្លារជាងហើយអញ្ចឹងខ្ញុំប្រហែលជាខ្ញុំអត់អាចយកសេវាកម្មនឹងបានទេខ្ញុំរើសសេវាកម្មផ្សេងមួយទៀតណាបងប្អូនគេបាទរើសសេវាកម្មផ្សេងមួយទៀតបងប្អូនគ្នាបាទរើសសេវាកម្មនេះបាទខាងលើគេនេះយកអានេះ3 5នាទីនេះក៏បានដែរអញ្ចឹងបងប្អូនគេបាទដោយសារអីវាដើរលឿនដែរអញ្ចឹងបងប្អូនបងប្អូនបាទយើង copy link paste នឹងបញ្ចូលមកមិញមិញខ្ញុំដូរសេវាកម្មឯងបងប្អូនអត់មានបញ្ហាអីទេដោយសារអីកន្លែងនេះគឺយើងទិញចាប់ពី5000ឡើងទៅគឺខ្ញុំធ្វើវីដេអូបង្ហាញបងប្អូនគ្រាន់តែធ្វើវីដេអូបង្ហាញទេប៉ុន្តែវាអស់លុយច្រើនអញ្ចឹងណាបងប្អូនអស់10ដុល្លារជាងដែរអញ្ចឹងខ្ញុំយកសេវាកម្មផ្សេងដើម្បីបង្ហាញបងប្អូនពីរបៀបទិញនឹងបងប្អូនអាចជ្រើសរើសដោយខ្លួនឯងបាទបងប្អូនចង់ឲ្យវីដេអូយើងរែងអីបងប្អូនអាចជ្រើសរើសសេវាកម្មដោយខ្លួនឯងអញ្ចឹងណាបងប្អូនបាទអញ្ចឹងខ្ញុំសូមដាក់តែ100បានហើយណាបងប្អូន OK បាទដាក់100នេះគឺខ្ញុំអស់15សេនណាបងប្អូន OK បាទ15សេនបាទអញ្ចឹងខ្ញុំចុច submit មកបាទចុច submit មកអញ្ចឹងពេលយើងចុច submit ហើយគឺវាចេញជាទម្រង់បែបនេះឲ្យយើងបាទដើម្បីបញ្ជាក់ថាយើងបានបញ្ជាទិញជោគជ័យអញ្ចឹងណាបងប្អូនបាទ។ ហើយអាកន្លែងហ្នឹងប្រៀបដូចជាបកាយប័ត្រឲ្យយើងអញ្ចឹងទៅណាបងប្អូនបាទមាន order ID មានសេវាកម្មដែលយើងបានជ្រើសរើសហើយមាន link របស់យើងដែលយើងបានដាក់បរិមាណដែលយើងបានដាក់ចំនួនគិតលុយដែលយើងបានទិញហ្នឹងណាបងប្អូនបាទអញ្ចឹងប្រហែលជា11 12ម៉ោងក្រោយឬមួយក៏ប្រហែលម៉ោងក្រោយច្រើនជាងនេះឬមួយក៏តិចជាងនេះអញ្ចឹងណាបងប្អូនបាទយើងទទួលបានលទ្ធផលហើយណាបងប្អូនបាទអញ្ចឹងវីដេអូនេះក៏10នាទីជាងហើយបាទសូមអធ្យាស្រ័យផងបើសិនជាបងប្អូននៅក្នុងវីដេអូនេះឃើញថាមានកំហុសខុសឆ្គងដែលខ្ញុំនិយាយមិនត្រូវកន្លែងណាសូមបងប្អូនមេត្តាខន្តីអធ្យាស្រ័យផងណាបងប្អូនបាទហើយ comment ប្រាប់ខ្ញុំផងថាខុសកន្លែងណាអញ្ចឹងណាបងប្អូនអរគ្នាបាទជួយកែតម្រូវពេលក្រោយទៀតបាទអញ្ចឹងអរគុណច្រើនបងប្អូនអរគ្នាជួបគ្នាក្នុងវីដេអូក្រោយទៀត bye bye.